ពេលវេលាដើម្បីថែទាំស្រោចទឹកដាក់ជីជ្រោយគល់ថែទាំពីដង្កូវពីសត្វល្អិតផ្សេងផ្សេងដើម្បីឲ្យដំណាំហ្នឹងវាល្អអញ្ចឹងអត់មានដូចគ្នាគឺអត់បានឆាប់រហ័សទេมันអាចឆាប់រហ័សបានទេប៉ុន្តែចំណូលហ្នឹងគឺអាចបន្តបានយូរយូរដល់កូនរបស់យើងដល់ចៅរបស់យើងនៅពេលដែលយើងទទួលបានចំណូលឧទាហរណ៍ដូចជាយើងឡើងជាប់ជា auto sale master ចំណូលរបស់យើងវាចាប់ពី1000ទៅ2000ដុល្លារជាងដែរណាបាទ2000ជិតដល់4000ដុល្លារនៅបើសិនជាដូចពីមុនណាបាទប៉ុន្តែឥឡូវគឺយើងគិតទៅតាមអត្រាហាងឆេងលុយដែរអញ្ចឹងវាអាចឡោះពី1500ទៅ3000ដុល្លារជាងដែរបើយើង auto sale មួយខែ2ដងណាបាទបាទអញ្ចឹងចំណូលអាចបន្តបានយូររហូតដល់កូនរបស់យើងទៀតហ្នឹងហើយហើយនេះអាចចំណុចទី3គឺសំខាន់ដែរឃើញខ្ញុំដាក់រូបនេះមិនមែនយើងអាចធ្វើម្នាក់ឯងបានទេឈ្នះម្នាក់ឯងបានទេទោះតែយើងមានក្រុមអញ្ចឹងក្រុមយើងដើរទៅជាមួយគ្នាទើបអាចយើងឈ្នះទាំងអស់គ្នាឈ្នះទាំងអស់គ្នាមិនអាចឈ្នះម្នាក់ឯងទេយើងចង្កាស់មួយបាច់កាច់មិនបាច់ចង្កាស់មួយកាច់បាក់អញ្ចឹងបើសិនជាយើងមានជាក្រុមយើងដើររួមគ្នាដំណើររបស់យើងគោលដៅរបស់យើងគឺដើរឆាប់ដល់ដើរយឺតអធិស្ឋានគឺយើងដើរយឺតមិនប៉ុន្តែយើងអាចដើរដល់ដើរយឺតដើរយូរប៉ុន្តែដើររួមគ្នាបានយូរតោះនេះយល់ហើយខ្ញុំនិយាយអត់បាទអញ្ចឹងបើសិនជាយើងដើរម្នាក់ឯងមែនគឺលឿនមែនតើយើងអត់មានដៃគូយើងអាចឡើងតំណែងបានដូចគ្នាប៉ុន្តែដាក់លុយឲ្យឡើងទៅតែម្ដងប៉ុន្តែទៅលឿនដល់លឿនហើយក៏ឈប់ដើរទៀតដែរតែសម្រាប់យើងមានក្រុមយើងដើរយឺតយើងដើរយូរប៉ុន្តែដើរដោយភាពរឹងមាំបាទយើងមានគ្នាយើងរឹងមាំអត់ខ្លាចអត់ភ័យបើសិនយើងដើរម្នាក់ឯងយើងខ្លាចយើងរអាយើងមានគ្នាយើងដើរខ្លាចទេត្រូវហើយបាទបាទអញ្ចឹងយើងមើលបន្តទៀតតើខ្ញុំអាចធ្វើអាជីវកម្មអាតូមីដោយរបៀបណាបាទចិត្តចូលចូលដល់តិចតិចណាតើខ្ញុំអាចធ្វើអាតូមីដោយរបៀបណាអាជីវកម្មអាតូមីដោយរបៀបណាបាទទី1ប្រើប្រាស់ចូលប្រព័ន្ធចូលប្រព័ន្ធមិនប្រើមិនប្រាប់មិនបាទប្រើដោយការផ្ដោតបាទប្រាប់ដោយការផ្ដោតចូលប្រព័ន្ធដោយការផ្ដោតប្រើផលិតផលនីមួយៗនៅពេលដែលយើងចាប់ផ្ដើមប្រើផលិតផលថ្មីដែលយើងអត់ទាន់បានប្រើយើងចាប់ផ្ដើមហែកសម្បកភ្លាមយើងទៀងទាត់មើលទាំងពីក្នុងកំប៉ុងក្រៅកំប៉ុងហែកមកខាងក្នុងមានអីគេខ្លះបាទឧទាហរណ៍អូមេហ្គា3ឬក៏សុផាមេតូឬក៏ស្ពីរូណាចឹងយើងហែកកំប៉ុងមកយើងឃើញនៅក្នុងហ្នឹងមានថង់ថង់គេដាក់ស្រោបពីលើដើម្បីអីដើម្បីកុំអោយបាទមកចោលចូលមកត្រូវដៅអីអញ្ចឹងទៅឃើញទេអញ្ចឹងយើងត្រូវផ្ដោតមើលហ្នឹងប្រើហ្នឹងហើយមុនពេលប្រើឡងពេលប្រើប្រើបានមួយរយៈពេលតើវាមានស្ថានភាពបែបណាគឺយើងផ្ដោតលើចំណុចទាំងអស់ហ្នឹងបាទចំណុចទាំងអស់ហ្នឹងជាពិសេសហេមួយហ៊ីមទៀតនៅពេលដែលយើងប្រើយើងត្រូវផ្ដោតបាទផ្ដោតបាទនៅមកគុណនៅទៀតបាទប្រើដោយការផ្ដោតប្រាប់ដោយការផ្ដោតហើយជាពិសេសចូលប្រព័ន្ធដោយការផ្ដោតចូលប្រព័ន្ធហ្នឹងត្រូវផ្ដោតមិនមែនទៅឲ្យតែបានទៅទេបាទមិនមែនចូលរួមឲ្យតែបានចូលរួមអ្នកទាំងអស់គ្នាដូចទៅសិក្ខាសាលាជោគជ័យ success អញ្ចឹងគឺមិនមែនទៅឲ្យតែបានទៅឲ្យតែឃើញមុខឲ្យតែ sponsor ឃើញមុខទេចូលរួមในការផ្ដោតតើកម្មវិធីទី1ហ្នឹងជាកម្មវិធីអីបាទកម្មវិធីអីគេនិយាយពីអីបាទផ្ដោតមែនតើហ្នឹងបានគឺយើងអាចធ្វើការអញ្ចឹងបើខ្ញុំចង់ដាក់គោលដៅឡើងតំណែងតើត្រូវធ្វើដូចម្ដេចបាទចូលទេឃើញអត់អញ្ចឹងសម្រាប់អ្នកដឹកនាំដែលមានបំណងឬក៏មានគោលដៅដាក់ឡើងតំណែងក្នុងខែខាងមុខនេះអាចតាមដានជាមួយខ្ញុំទាំងអស់គ្នាហើយមិនមែនជាការបង្រៀនទេគឺជាក់ស្ដែងគឺជាបទពិសោធន៍ដែលខ្ញុំបានធ្វើដោយផ្ទាល់ខ្លួនតែម្ដងអញ្ចឹងសូមតាមដានទាំងអស់គ្នាតើខ្ញុំត្រូវធ្វើបន្តិចបើសិនជាខ្ញុំចង់ដាក់គោលដៅឡើងតំណែងបាទបាទអញ្ចឹងនៅពេលដែលយើងត្រូវការឡើងតំណែងជា Sales Master តើយើងត្រូវការមានបន្ទុកផ្ទាល់ខ្លួនប៉ុន្មានអ្នកទាំងអស់គ្នាដឹងអត់បាទត្រូវមានបន្ទុក70ម៉ឺនផ្ទាល់ខ្លួនហើយបន្ទុកក្រុមយ៉ាងឆ្វេងស្ដាំ2លានកន្លះឆ្វេងស្ដាំបន្ទុកផ្ទាល់ខ្លួន70ម៉ឺនគឺយើងគ្រប់លក្ខខណ្ឌជា Sales Master ហើយបាទអញ្ចឹងដើម្បីធ្វើឲ្យបន្ទុកហាក់2លាន50ម៉ឺនឬក៏2លានកន្លះហ្នឹងកាញ់ឆ្វេងស្ដាំយើងឲ្យបានបន្ទុកទាំងអស់ហ្នឹងយើងត្រូវធ្វើម៉េចបាទវាមានលក្ខយើងមានមានអឺគេហៅថាវិធីធ្វើច្រើន2លានកន្លះហ្នឹង2លានកន្លះឆ្វេងស្ដាំយើងមានវិធីធ្វើច្រើនតើធ្វើម៉េចឲ្យបានបន្ទុក2លានកន្លះហ្នឹងបាទវិធីរបស់យើងគឺមានច្រើនប៉ុន្តែយើងអាចជ្រើសរើសយកវិធីណាដែលងាយស្រួលសម្រាប់យើងដែលយើងអាចអនុវត្តបានដោយមិនមានហានិភ័យបាទបាទអញ្ចឹងវិធីសាស្ត្ររបស់ខ្ញុំដែលខ្ញុំបានធ្វើហើយវិធីសាស្ត្រដែលខ្ញុំបានធ្វើហើយរួចកន្លងមកហើយហើយខ្ញុំនឹងយកវិធីសាស្ត្ររបស់ខ្ញុំនេះធ្វើបន្តទៀតខ្ញុំក៏មានគោលដៅដូចគ្នាដែរហើយខាងមុខនេះក៏ខ្ញុំមានគោលដៅដូចគ្នាអញ្ចឹងខ្ញុំនឹងយកវិធីសាស្ត្រដែលខ្ញុំកំពុងបានធ្វើហើយហ្នឹងដើម្បីធ្វើទៀតបាទអញ្ចឹងទី1នេះចរចានិងសហការវិធីសាស្ត្ររបស់ខ្ញុំចរចានិងសហការចរចានិងសហការហ្នឹងចរចាជាមួយអ្នកណាសហការជាមួយអ្នកណាបាទសំខាន់ណាស់គឺចរចានេះ គឺការងារណាដូចគ្នាដែរគឺការចរចានិងសហការចរចាសហការនេះបើអត់មានការសហការទេគឺការងារមិនអាចទៅមុខបានទេបាទអញ្ចឹងទី1ចរចាជាមួយអតិថិជនបាទជាស្រ័យដោយសារអក្សរយើងរៀងជាប់នេះបន្តិចដោយសារការរៀបចំយើងអត់ទាន់ល្អបាទអញ្ចឹងគឺចរចាជាមួយអតិថិជនអញ្ចឹងចរចាជាមួយអតិថិជនចរចាធ្វើម៉េចគាត់គ្រាន់តែជាអតិថិជនរបស់យើងយើងទៅចរចាទៅអីមានឆ្ងល់ហ្នឹងអតិថិជនគឺចាំបាច់យើងត្រូវចរចាអតិថិជនដែលធ្លាប់គាត់ជាវឬក៏ទិញផលិតផលណាមួយផលិតផលប្រើប្រាស់អាហារសុខភាពគឺគាត់គ្រាន់តែជាអតិថិជនឯងគាត់មិនមែនជាអ្នកសហការមួយយើងតែយើងចរចាមួយគាត់ឲ្យគាត់ជួយទិញផលិតផលណាមួយដែលគាត់ជាទូទៅគាត់តែតែទិញរាល់ខែរាល់អីហ្នឹងគឺយើងចរចាក្នុងអំឡុងពេលដែលយើងដាក់គោលដៅហ្នឹងហ៎ឥឡូវបងបងអាចជួយយកផលិតផលនេះដែលបងធ្លាប់ទិញប្រើប្រាស់ហ្នឹងក្នុងអំឡុងហ្នឹងបានអត់ក្នុងអំឡុង15ថ្ងៃខ្ញុំជួយឲ្យបងជួយយកប៉ុណ្ណឹងដល់ពេលដែលបងអាចយកប៉ុណ្ណឹងបានខ្ញុំនឹងមានកាដូលើកទឹកចិត្តបងបន្តិចបន្តួចអីចឹងទៅតាក់ទងនឹងផលិតផលអាតូមីនេះតាក់ទងនឹងការចរចាប៉ុន្តែយើងអត់មានការបញ្ចុះតម្លៃទេបើសិនជាយើងចរចាលុបបញ្ចុះតម្លៃគឺខុសគោលការណ៍តែយើងអាចបន្ថែមផលិតផលណាមួយដែលសមនឹងតម្លៃបាទពីព្រោះយើងធ្វើតំណែងនេះយើងឡើងតំណែងនេះយើងមិនមែនឈ្នះអ្នកឯងយើងឈ្នះជាក្រុមអញ្ចឹងយើងត្រូវតែចំណាយយើងមិនមែនយកចំណូលរបស់យើងយកមកទុកម្នាក់ឯងទេយើងត្រូវចំណាយបាទអញ្ចឹងចំណាយជាមួយអតិថិជនហ្នឹង promotion ឲ្យគាត់នេះចាក់ស្ដែងនេះបងស្រីរបស់ខ្ញុំនេះមិនមែនបងស្រីរបស់ខ្ញុំអតិថិជនរបស់ខ្ញុំនេះគឺខ្ញុំចរចាជាមួយគាត់ឥឡូវចាក់ស្ដែងនេះខ្ញុំ promotion ឲ្យគាត់បងខែ3នេះបើសិនជាបងអាចទិញហេមហ៊ីមមួយឈុត4ប្រអប់358ដុល្លារខ្ញុំមានកាដូជូនបងគាត់ប្រើហេមហ៊ីមក្រពះទឹកនិងប្រូបាតិកអញ្ចឹងកាដូរបស់គាត់វាអាចគួរសមបាទប៉ុន្តែខ្ញុំហ៊ាននៅពេលដែលខ្ញុំនិយាយមួយគាត់ខ្ញុំហ៊ានធ្វើបាទ។